ប្រិមត្តជាទីមេត្រីវ៉ាន់ដាទុំលេងមូលហេតទាំង9ចំណុចក្រៅគម្រោងការផលិតបတ်ចម្រៀង Tham Tourist ឡើងរហូតទទួលបានការគមត្រូលខ្លាំងដល់ថ្នាក់នេះចាថាតើ9ចំណុចនោះមានអ្វីខ្លះឥឡូវយើងតាមដានពលរដ្ឋលំអិតទាំងអស់គ្នាជាការបិទណាស់ដោយដែលប្រិមត្តបានដឹងរួចមុខឲ្យថាត្រឹមតែរយៈពេលជាង1ថ្ងៃសោះបတ် Tham Tourist របបសិល្បៈកូរ៉េបដល់ល្បៃលបាញ់និងកំពូលព្រតិជាចបៃដងវែងដល់ឆ្នាំរបស់កម្ពុជាគឺលោកគ្រូគុងណៃនិងវ៉ាន់ដាបានសាងភាពភ្ញាក់ផ្អើលនិងធ្វើឲ្យមហាជនខ្មែរមិនសោះសើមិនបានចម្ពោះទឹកដីតតៃនិពន្ធនិងបច្ចេកទេសមីចបញ្ជូលគ្នារវាងดนตรีបុរាណខ្មែរនិងดนตรีសម័យទំនើបដោយបានបង្កើតជាទស្សនីយភាពមួយដ៏ល្អអស្ចារ្យផងដែរ យ៉ាងណាមិញយើងតាមគណនី Facebook របស់ Wanda លោកបានបង្ហាញពីចំណាប់អារម្មណ៍និងមូលហេតុព្រមទាំងកតាសំខាន់ៗនៅពីក្រោយការនិពន្ធបទនេះយ៉ាងដូចនេះថាខ្ញុំមិនសូវបង្ហាញអារម្មណ៍លើអ៊ីនធឺណិតច្រើនទេតែខ្ញុំចង់បំផុសគំនិតសិល្បករថ្មីដែលចង់ចាប់ដើមក្នុងឆ្នាំនេះឬពេលខាងមុខមានផ្លូវ হাই វេសម្រាប់ក្នុងការចាប់ដើមអាជីព សុំទោសបើមានពាក្យពេចន៍ខុសឬសំឡេងច្រើនប្រយចេង Tham to the race ផ្អែកលើកតា9ចំណុចអាចនិយាយបានថាហត់ខ្លាំងពិបាកខ្លាំងដោយសារវ័យ1ខ្ញុំត្រូវមើងមិនឆ្ងាយមើលចំណុចដែលមើលមិនឃើញប្រៀបដូចបកគក់ខោអាវពោស2មានការប្រជុំលើសពី10ដង លកទី2បញ្ហាតូចតូចដែលយើងគិតថាមិនមានជាបញ្ហាជាមួយនឹងក្រុមការងារ3ហាត់សម្របខ្លួនសម្រិតសម្រាំងសម្រាយនៃសងរួមចូលមកវិញថាអ្វីដែលធ្វើនឹងតើសាកសំជាមួយលោកតាកុងណៃដែលជាអ្នកមិត្តរួមដែរឬក៏អត់4ភាពចង់បាន creativity ឆ្នៃប្រឌិនគ្មានដែនកំណត់ត្រូវស្វែងរកចំណុច រស់នៅសាបដើម្បីអ៊ូទៀងយុវវ័យអោយងាកត្រឡប់មកមើលថៃសម្បត្តិមរតកខ្មែររួមគ្នាម្ដងទៀតដែលគេកំពុងតែភ្លេចឬមិនទាន់បានស្គាល់5ធ្វើយ៉ាងណាអ៊ូទៀងនឹងលើកទឹកចិត្តខ្មែរសម័យក្រោយអោយងាកត្រឡប់មកឲ្យតម្លៃសិល្បៈកលខ្មែររួមសម័យឬសម័យដើមដោយលើកយកឧបករណ៍ភ្លេងបុរាណនៅយើងដូចជាគ្រឹះអ៊ីចឹង 6. ត្រូវបើកផ្លូវសម្រាប់សិល្បករក្រុយងាយស្រួលដើរទៅដល់ International Marketing ទីផ្សារអន្តរជាតិ 7. ចង់បង្ហាញពីភាពឆ្នើមភាពប៉ិនប្រសប់របស់សិល្បកររួមចំនួនគ្រប់រូបមិនថាមកពីផលិតកម្មណាមួយឬ Thailand Agency ណាមួយដោយឲ្យបរទេសហ៊ានស្ដាប់ពីយើងដោយដែលយើងធ្លាប់ស្ដាប់ពីគេ 8. ចង់ឲ្យអ្នកចិត្តខាងនៃប្រទេស រៀនសិក្សាពីភាសាខ្មែរប្រវត្តិរងរឿងនៃខ្មែរวงเพលបុរាណវប្បធម៌ទំនៀមទំលាប់ឡ9បញ្ជ្រៀមនិងតេកទៀងភ្នៀវទិសចរតាមរយៈប្រឡងនៃចម្រៀងមាន9ចំណុចនេះនៅក្នុងសៀវភៅរបស់ខ្ញុំហើយខ្ញុំក៏ចាប់ដើមយុទ្ធនាការ Tham Tourist មួយនេះឡើងគរំលឹកផងដែរថាត្រឹមតែរយៈពេលជាង24ម៉ោងប័ណ្ណ Tham Tourist បាតលឹងឈូលើកកំពូលតារាងអ្នកចូលមើលចរើនជាងគេនៅកម្ពុជាខណៈដែលមានអ្នកមើលរហូតដល់1លានអ្នកចា៎នេះគឺជាការទំលាយមូលហេតុទាំង9ចំណុចរបស់វ៉ាន់ដាក្នុងការផលិតបទចម្រៀង Tham Thuri ដែលមានការគាំទ្រខ្លាំងនោះ9ចំណុចនេះពិតជាល្អខ្លាំងមែនតើមិនសរសើរមិនបាន វ <laughs> <expand> <Sell> ៉ាន់ដាគឺជាតារាចម្រៀងរ៉េបមួយរូបល្បីខ្លាំងមែនទែននៅក្នុងប្រទេសយើងហើយក៏ជាតារាចម្រៀងរ៉េបមួយរូបដែលរ៉េបច្បាស់ច្បាស់ដែលធ្វើឲ្យតារារ៉េបផ្សេងផ្សេងពិបាកនឹងតាមវ៉ាន់ដាខ្លាំងមែនទែនការរ៉េបរបស់វ៉ាន់ដាទទួលស្គាល់ខ្លាំងពីសំណាក់ប្រជាជននៅក្នុងប្រទេសជាពិសេសការប្រទេសក៏មានការគ្រប់ត្រមិនน้อยដែរ But tham to rich យើងស្ដាប់ហើយគឺពិតជាមានអារម្មណ៍ថាវ៉ាន់ដាអស្ចារ្យខ្លាំង បញ្ចុលបតភ្លេងបុរាណជាមួយនឹងភ្លេងសម័យស្ដាប់ហើយពិតជាផ្លាច់និងពិរោះធ្វើឲ្យមានការគាំទ្រខ្លាំងនឹកស្មានមិនដល់ចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា